បាទចេះអញមិត្តហ្នឹងអឺទេបងគេអើយមកតាមយកនៅផ្ទះមកទៅវាអានេះមិនមែនទឹកដូចថ្ងៃចង់បាននេះខ្ញុំចង់បាញ់សោបនេះម្ដងនេះឆ្ងាញ់ឥឡូវដាក់ទឹកមិត្តទឹកនេះគាត់មួយហើយនេះនេះគាត់ហូបទឹកខ្ញីអត់បងហូបទឹកខ្ញីអត់ស្អីក៏ហូបដែរថ្ងៃមិត្តយកតែប៉ុណ្្នឹងបានទៅទឹកមិត្តនេះចាំយកនៅផ្ទះនោះអីនេះមកជាងនេះសំពីមុនយើងខកបានតែនិយាយឯងអានេះយើងចង់មកពីមុនបងអញទៅសិភីខ្ញុំកន្លែងលក់អ៊ីអនហ្នឹងហើយឥឡូវយើងបានដាំមកដោះអានេះដាំអីគេបាទតលងអូនខកតលងខែបាទអូនបងមកអញបាញ់បាញ់អង្គុយលេងបានតែ3មុខហ្នឹងតែផលិតផលយើងហ្នឹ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 ងនេះហ្នឹងនេះបានទឹកកលៃអត់ខ្វះទៀតណាមានមើលមើលកាត់ផលិតផលខ្មែរដើម្បីសុខភាពនិងសម្រស់ជាមួយនឹងអូននៀតទឹកល្មៀតខ្មែរអេគាំទ្រផលិតផលខ្មែរដើម្បីសម្រស់និងសុខភាពជាមួយនឹងអូននៀតទឹកល្មៀតខ្មែរលើកតែហ្នឹងហ្នឹងលើកឲ្យផ្សេងហ្នឹងទូខ្លាំងលើហ្នឹងថតចឹងហ្នឹងកោអាហ្នឹងកុំថតវាធ្វើដូចចុងដៃចុងជើងធ្វើការយើងគេជួយគេយកដើមខ្ជាយដើមល្មៀតមកគេយកសកម្មភាពដែរយកដើម្បីឃើញនេះឲ្យគេស្គាល់អាដើមហ្នឹងផងហ្នឹងគេធ្វើយ៉ាងណាធ្វើយ៉ាងមកតាមមកគេធ្វើគ្រប់សកម្មភាពនេះគេយកដៃយើងមកឃើញហ្នឹងឯនោះហ្នឹងហើយយកមកគេចាប់ដើមទៅទាំងហ្នឹងមើលអីអីណាចង់មកនេះអញ្ចឹងនោះយកសំឡេងរបស់ប្តីភាពអញ្ចឹងសម្រាប់សិល្បៈយកទៅគឺយើងបានរបស់អូខេភ្នំយកនេះកម៉ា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 លនឹងឲ្យគេឲ្យដឹងឯណាថាវាមានចកាគេអញ្ចឹងបងច្បាល់គ្នាចឹងមកហើយខ្ញុំកាន់ដៃនេះនាងខ្ញុំអូននេះតមិត្តខ្មែរគឺថាបានមកដល់ចំការខ្លួនឯងផ្ទាល់តែម្ដងចាអញ្ចឹងសម្រាប់បងប្អូននៅខាងចង់ប្រើប្រាស់ផលិតផលខ្មែរចាដែលមានសុវត្ថិភាពចាដែលថាយើងប្រើលំនៀតខ្មែរយើងប្រើចការខ្លួនឯងតែម្ដងអញ្ចឹងចំពោះបងប្អូនទាំងអស់គ្នាដែលមានថាមានបាញ់ទេគឺយើងជួលអ្នកស្រុកអ្នកភូមិនៅចិត្តនឹងដែលគាត់ថាមានជីវភាពខ្វះខាតថាគាត់ចង់រកប្រាក់ចំណូលប្រចាំថ្ងៃគឺយើងជួលឲ្យរបៀបរបស់យើងគឺតាមទៅបានដាំដុះល្អមែនតើអញ្ចឹងពួកបងប្អូនខ្មែរបងប្អូនអ្នកស្រុកបានផលិតផលប្រាដែលមិនប៉ះពាល់ដល់ការរៀនលួចផ្លាញ់ហ្នឹងក៏ឃើញដែរ
ចឹងគេថាយើងថតកុំថតច្រើននឹងថតតែមកមកបន្តិចអញ្ចឹងយើងនៅក្នុងសង្គមហ្នឹងគាត់ចាគាត់មកដែរគាត់ពេលខ្លះស្តុកអញ្ចឹងគាត់អាចថតទេខ្លះតែមិនចាំបដោតទៅលើម៉ាក់ពេកទេអូខេយើងនៅគ្នាចាអឺកម្មកោចូលដើមមកលេងជាមួយកម្មកោចូលដើរតាមរោងហ្នឹងអូខេគាត់អត់ឃើញតែលេខ1ការរបស់នាងមកគេឃើញលេខ1នេះវាអត់មានលេខ2លេខចាំតើអត់បញ្ញាទេអញ្ចឹងហ៎អត់តបញ្ញាទេចាំចាំបងបងឆៃមើលបាយយើងមកឈរមកណាចាចាស្រួលហើយថ្ងៃយើងមកជើងតពពពខ្ញុំមកតិចមកជើងតពទៅពេលអរមិននៅមួយគ្នាតើរត់តាមកន្លោនឹងតើមិនដឹងបងកន្លោខ្ញុំអាចគេហូបឆៃតានេះប្រហុកបងប្អូនញ៉ាំបងមើលកាមេរ៉ាធំមួយពាន់ទៅទេធំមួយទៀតពាន់ទៅខ្ញុំប្រាប់ហ៎បងប្អូនអត់មានមកថតចូលលើរងមួយអត់អនខោប៉ាប៉ាញ៉ាំអត់ញ៉ាំផងអូខេបងខ្ញុំចង់ស្រែកឃ្លីបមួយចង់ស្រែកអីបងបងបងយល់បច្ចេកទេសហ្នឹងចាំមកផ្នែកអីគាត់ឥឡូវនេះយើងចាក់តោងជាមួយនឹងអ្នកក្រចាក់តោងជាមួយនឹងខ្ញុំដែរមកជួយសង្គមចាំគេចាក់បារម្ភឆ្លើយតិចតោងទៅបងចាយើងយល់ខ្ញុំមកយល់បើអឺរួយរួយ